ែងពងតាខ្សាក់ខ្សួលយំនេះមកខ្លះមកមហឺតធូងមកខ្លះមកមកអែលក្បាលមកខ្លះមកមកកាន់ដៃកាន់ជើងមកអ្នកអើយកាត់ចិត្តទៅណាណាបាទកំកើតຕົកខ្លាំងពេកគិតខ្លួនឯងទៅអ្នកដែលទៅនោះគាត់ទៅហើយប៉ិនសំខាន់យើងនៅនេះចេះមួយចោះពីរថែរសាខ្លួនផងកុំយំខ្លាំងពេកសោយសោកខ្លាំងពេកបាទគាត់មកលឺសំដីប៉ុណ្ណឹងអាຕົកហ្នឹងវាដូចរៀងស្រាលមែនទេញោមបាទដូចធូបាទធូបាទណាប៉ិនអ្នកខ្លះដូចមិនធូទេអាគេខំប្រឹងមកលួងលោមប៉ុណ្ណឹងអាឯងនេះវឹតយឹតកាន់តែខ្លាំងឡើងហ៊ុយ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 បាទអាបាយក៏មិនមកហោជួយកិតគូអីគេប៉ុណ្ណឹងក៏ដូចអត់កិតគូអីបាទគេហៅមកជួយកិតគូអបងអើយកុំយំខ្លាំងពេកម៉ែគាត់ទៅហ៎អូគាត់ទៅហើយយើងមកជួយកិតគូគ្នាឬសោះកិតគូខ្លាចគេឲ្យចេញលុយហ៊ុយហ៊ុយអត់តែខ្លាំងឡើងទៀតបាទអាហ្នឹងមិនស្រួលទេចូលរឿងយើងនេះណាខាងដើមនេះបើយើងមានតែទ្រពដែលយើងអត់ញៀតអត់សុខទេញោមនេះរឿងຕົកផ្លូវចិត្តរបស់យើងប៉ុណ្ណឹងຕົកច្រើនណាស់បើសិនបើយើងអត់ញៀតឧទាហរណ៍តែយើងភ្លើងឆេះផ្ទះឧទាហរណ៍តែចោលប្លន់បើយើងអត់យកញៀតអត់មានញៀតគេស្រឡាញ់គេអាណិតពេលគេចោលប្លន់ឬភ្លើងឆេះផ្ទះមានអ្នកណាចូលទៅជួយយើងទេញោមមានទេអត់ទេប៉ុន្តែប្រសិនបើយើងក្រទ្រពមែនបើយើងមានញៀតណាទោះបីជាយើងដាច់បាយក៏ញៀតនឹងឲ្យបាយយើងដែរមែនទេណាបើយើងធ្វើខ្លួនឲ្យជាទីស្រឡាញ់នៃអ្នកដទៃអញ្ចឹងបានក្នុងសភុអាត្មាអាត្មាតសេថាបើក្រសុំធ្វើខ្លួនឲ្យគេអាណិតបើយើងល្ងងប៉ិតកំតាំងខ្លួនយើងជាបណ្ឌិតឲ្យគេងាយបដៅបើថាល្ងងទេធ្វើខ្លួនឲ្យដឹងថាល្ងងដើម្បីងាយគេប្រាប់គេចង្អុលបង្ហាញណាទឹះតែត្រូវដើរទៅណាត្រូវធ្វើអីដើម្បីរីកចម្រើនណាប៉ិនបើខ្លួនល្ងងតាំងជាបណ្ឌិតខ្លួនក្រតាំងជាសិទ្ធិចាប់ហើយខ្ញុំខ្មែរយើងរាល់ថ្ងៃច្រើនអញ្ចឹងណាក្រទេអត់មានអីទេអូនសំលុយបានតិចតួចតិចតួចអត់គិតរឿងរស់ស៊ីទេគិតតែខំប្រឹងថាដំកវលដំខ្សែកមកពាក់ដើម្បីបង្អួតគេគេថាមានពេលខ្លះឃើញគេបានកវលបានខ្សែកបានម៉ូតូល្អឯងនោះមិនដឹងរកអីតខ្ចីលុយធនាគារយកមកតែងកវលតែងខ្សែកតែងម៉ូតូជិះដែរដាក់ស្រែប្រចាំនៅមានអញ្ចឹងទៀតខ្ញុំអាហ្នឹងហើយដែលជាហេតុនាំឲ្យយើងកាន់តែក្រប៉ិនបើយើងប្រើគំនិតណាដោយបរទេសអីគេអត់សូវរវល់ខ្វល់រឿងហ្នឹងទេខ្ញុំណាគេយកទ្រព្យមកបង្កើតទ្រព្យមិនមែនយកទ្រព្យមកຕົកទ្រព្យឬចាយទ្រព្យបាត់ប្រយោជន៍ទេណាបាន10000ធ្វើម៉េចបាន20000បាន20000ធ្វើម៉េចឲ្យបាន40000ណាអាហ្នឹងបានគំនិតអញ្ចឹងបានមានហើយបើថាគំនិតបាន10000មកຕົក20000មកຕົកណាដើម្បីបានមួយឆ្នាំពីរឆ្នាំបាន40មកដំកវលមកចំហៀងអីអត់ទេអត់មានទេណាឥឡូវចូលរឿងយើងនេះដែលញាតិញោមបានមកជួបជុំគ្នាច្រើនណាហើយអង្គុយចាំត្រង់ត្រាប់ស្ដាប់ពធទាំងកដាថ្ងៃក្ដៅអាណិតណាញាតិញោមមកណាថ្ងៃនេះបានរោងយើងតិចតែចំតិឆៃកន្លែងខ្លះអត់ទេមើលទៅញោមញោមអង្គុយកដាលវិលគ្នាវាច្រើនណាញោមអ្នកខ្លះអង្គុយកដាលក្ដៅខំប្រឹងតស៊ូញោមនេះហូរចេញពីកជាមកដល់ខ្នងណាញោមងើបឡើងជោកអាវប៉ិនគាត់ទ្រាំស្ដាប់ដើម្បីបានស្ដាប់ពធតស៊ូអញ្ចឹងបានអាត្មាបញ្ជាក់ទៀតថាក្តៅចោះកាយយើងអាចនៅសុខណាប៉ិនបើក្តៅមួយទៀតនោះពោះបីជាមេឃតិចអាមិចក៏នៅអត់សុខដែរមែនទេក្តៅអីណានិយាយនេះអាក្តៅកាយនេះបាក់ញើសហូរដល់កែងជើងក៏អត់អីដែរណាខ្ញុំណាដូចមិនសូវហេលហាលអីប្រមាណទេមែនទេយាយបាទក្តៅខ្លាំងពេកអញ្ចូលមកមកលុបតិចតិឆឹងវិញប
ឬក៏ក្តៅខ្លាំងពេកទៅចាក់ទឹកមកផ្ទិលទៅជាក់ដូចដើមវិញមែនទេប៉ិនបើអាក្តៅចេញពីខាងក្នុងនេះហើយមិនបាច់ចាក់ទឹកទេញោមបើដេកក្នុងទូទឹកកកក៏អត់ទៅជាក់ដែរមែនទេណាកកត្មងនិយាយនៅគាត់ថាកកត្មងលែងទៅជាក់កកត្មងហ្នឹងណាបើថាក្តៅចេញពីខាងក្នុងនេះហើយគ្មានថ្នាំបីដាក់ឲ្យទៅជាក់ទេមានតែព្រះធម៌មួយគត់ណាយើងហាត់ពុតលុតដំចិត្តបានទៅជាក់ទៅបានអញ្ចឹងហើយបានជាព្រះយោគាវិចរទាំងឡាយនៅព្រះអរហន្តទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាខំប្រឹងហាត់ពុតលុតដំខ្លួនយើងឲ្យបានល្អកាយយើងវិវេកធ្វើកាយនឹងឲ្យស្ងប់ចិត្តទៅវិវេកហាត់ពុតលុតដំចិត្តនេះឲ្យស្ងប់ឧបតិវិវេកពលត្រូវក្នុងសមថវិបស្សនានេះចម្រើនមេត្តាភាវនារឿយរឿយក្នុងខណ្ឌសន្តាននេះណាពលត្រូវហើយបើយើងគ្រាន់តែស្ដាប់ឲ្យអត់បដិបត្តិពលត្រូវក៏មិនងាយដែរណាកាលណាយើងមិនបានបដិបត្តិនៅតដែរណាអាយតនៈខាងក្នុងខាងក្រៅនឹងចាក់ខុសឃើញរូបមិនល្អទោមនស្សផ្លែតឃើញរឿងល្អសោមនស្សផ្លែតអណ្ដាតភ្លុកដឹងរស់ឆ្ងាញ់សោមនស្សផ្លែតមិនឆ្ងាញ់ទោមនស្សផ្លែតកុសលអកុសលផ្លាស់ប្ដូរគ្នាចុះឡើងអញ្ចឹងប៉ិនបើអ្នកបានហាត់ពុតលុតដំចិត្តណាទោះបីឃើញរឿងល្អក៏មិនទោមមនុស្សមិនសោមមនុស្សខ្លាំងណាអណ្ដាតភ្លុកដឹងឆ្ងាញ់វាក្រាន់តែរឿងឆ្ងាញ់មិនយើងមិនគេណាវាក្រាន់តែរឿងឆ្ងាញ់តែមែនទេយាយយើងពិចារណាឲ្យដល់នឹងឲ្យល្អិតមែនតែនទៅអត់ទោមមនុស្សរឿងនឹងច្រើនអត់បដិខៈថ្នាំងថ្នាក់នឹងរឿងនឹងច្រើនទុកក៏មិនចម្រើនដែរបានជាលោកអ្នកប្រាជ្ញព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហាមណាកុំឲ្យយើងខឹងក្រោខន្តីនេះជាតបៈធរជាកម្ពូលនៃធរណាខន្តីនឹងជាកម្ពូលនៃធរណាជាឫសគល់នៃកុសលធរកាលណាយើងហាត់ពុតលុតដំបានធំណាស់ខន្តីនេះណាដែលគេច្រើនតែនិយាយថាខន្តិធិរៈសលង្ការខន្តីនឹងជាគ្រឿងអលង្ការបើសិនបើយើងហាត់ពុតលុតដំបានមិនខឹងក្រោប្រៀបហាក់បីដូចជាមានអលង្ការពាក់នៅនឹងខ្លួននឹងស្រោចខ្លួនអញ្ចឹងណាហេតុអីបានលោកសម្ដែងអញ្ចឹងដោយក្នុងគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងចំពោះភិក្ខុទាំងឡាយចំពោះអគ្គសាវកទាំងឡាយចំពោះបរិស័ទទាំងឡាយក្នុងថ្ងៃមួយព្រះអង្គសម្ដែងធម្មនាលអ្នកទាំងឡាយអ្នកមានខន្តីធរឈ្មោះថាជាអ្នកមានមិត្តសម្លាញ់អ្នកមានខន្តីធរឈ្មោះថាជាអ្នកមានលៀបដកប្រសើរអ្នកមានខន្តីធរឈ្មោះថាជាអ្នកមានយសដល់ប្រសើរអ្នកមានខន្តីធរឈ្មោះថាជាអ្នករស់នៅជាសុខជានិច្ចនិរន្តរ៍អ្នកមានខន្តីធររមែងធ្វើខ្លួនឲ្យជាទីស្រឡាញ់នៃមនុស្សផងនិងទេវតាផងទាំងឡាយនេះព្រះអង្គសម្ដែងថាចឹងខ្ញុំអ្នកមានខន្តីជាអ្នកមានមិត្តស្រឡាញ់អ្នកមានខន្តីជាអ្នកមានលៀបអ្នកមានខន្តីជាអ្នកមានយសអ្នកមានខន្តីជាអ្នករស់នៅជាសុខអ្នកមានខន្តីរមែងជាទីស្រឡាញ់នៃមនុស្សនិងទេវតាផងទាំងឡាយណាឥឡូវញោមស្ដាប់ពីខន្តីធម៌ថ្ងៃនេះបាទខន្តីហ្នឹងបើយើងអត់ខន្តីនឹងមានខន្តីតើវាមានគុណសម្បត្តិនិងគុណវិបត្តិយ៉ាងម៉េចឥឡូវយើងលើកពីគុណវិបត្តិមុនឬលើកគុណសម្បត្តិមុនណាគុណសម្បត្តិមុនណាណាបាទណាហើយយើងអបប្រសិទ្ធគ្នាមកដឹងគុណវិបត្តិណាបើយើងមានខន្តីណាឈ្មោះថាជាអ្នកមានមិត្តសម្លាញ់ច្រើនណាសបោមិត្តច្រើនបាទហើយញោមចំណាំចុះបើមនុស្សមិនអាសាកមេវកមោច្រើនមិនអាសាខឹងក្រោតមិនអាសាជេរបចោលដៀលថ្មេះអ្នកដតីអត់ហេតុអត់ផល
ណាមិនអាសាប្រើហង្សាក្នុងសង្គមគ្រួសារកូនចៅវាយតបតតធៈមិនសូវចូលចិត្តអារបៀបតតធៈវាយដំទេតុនផ្លន់សភាពរៀបសារទៅណាមកណាគេស្រឡាញ់ណាស់ញោមណាគេចូលចិត្តច្រើនណាស់គេស្រឡាញ់ច្រើនណាស់មែនទេញោមមនុស្សបើសិនជាមិនសូវខឹងក្រោធច្រើនតុនផ្លន់សភាពរៀបសារគេស្រឡាញ់ច្រើនមែនទេទៅណាក៏គេចង់រាប់រងទៅណាក៏គេចូលចិត្តនឹងបានព្រះលោកសំដែងថាជាអ្នកមានមិត្តសម្លាញ់ច្រើនណាអ្នកមានខន្តីធម៌ហើយបើអត់ខឹងក្រោធជាអ្នកមានលៀបដល់ប្រសាបងចំណេញទាំងអស់បងអ្នកអត់ខឹងចំណេញតាំងពីទូទាស់ដូចម៉ែនិយាយមិញចាស់អ្នកអត់ខឹងចំណេញតាំងពីទូទាស់ចំណេញតាំងពីចានស្រាក់ចំណេញតាំងពីចានបាយហូបទៀតញោមបងណាហើយបើថាខឹងទេតើងខ្ទេចមករាវហ្នឹងបងស៊ីមិនឆ្ងាញ់ខ្ទេចបងមករាវហ្នឹងបងហើយដល់ហើយតាំងស្អែកឡើងត្រូវគ្នាដាក់គ្នាហ្នឹងទៅទិញមករាវមកទៀតស្អែកឡើងវាយខ្ទេចមករាវទៀតណាចំណាញ់ឯខាតញោមខាតរស់ស៊ីមកក្រាន់អញ្ចឹងបងបើសិនយើងអត់ចេះហាត់ពុតលុតដំចិត្តប៉ិនបើសិនយើងមានខន្តីធម៌ជាអ្នកមានលៀបដល់ប្រសាដូចមានទ្រពនឹងហូរចូលមករហូតអញ្ចឹងព្រោះពីទ្រពយើងនឹងយើងរក្សាបានគង់វង្សណារវាំងប្រយ័ត្នមិនឲ្យកាយនេះបងប្រើអំពើហង្សាអាស្រ័យដោយសារចិត្តយើងនឹងបានហាត់ពុតលុតដំបានល្អហោអ្នកមានខន្តីជាអ្នកមានលៀបខន្តីព្យាយាមអត់ធន់នឹងជាអ្នកមានលៀបមានលៀបដល់ប្រសាណាលើងនិយាយកុំនិយាយទៅរឿងតោសៈអ្នកមានវិរិយៈមានខន្តីធម៌ហាត់ពុតលុតដំអត់ធ្មត់ខ្លួនឯងបានល្អនេះណារមែងជាអ្នកមានយោញោមចំណាំមើលអ្នកដែលមានយោសក្តានៈទូនីតិធំធំណាមិនដែលឃើញអ្នកមានយោសក្តានៈទូនីតិធំធំជាបុគ្គលដែលខ្ជិលច្អូណាជាបុគ្គលដែលអាប់អត់បញ្ញាឬជាបុគ្គលដែលចូលចិត្តខំច្រើនអត់សូវមានទេណាប៉ិនប្រសកខ្មែរយើងមិនដឹងទេណាអានេះខ្មែរនិយាយនៅក្រៅទេណាស្រុកក្រៅអ្នកធំគឺមិនមែនជាអ្នកអាប់អត់បញ្ញាទេណាញោមស្ដាប់អ្នកធំស្រុកក្រៅអ្នកស្រុកខ្មែរយើងស្មានមិនចង់និយាយទេណាអ្នកធំស្រុកក្រៅជាអ្នកឡើងធំមួយមួយគ្រប់គ្រងលើគេទីមួយមិនមែនជាអ្នកអាប់អត់បញ្ញាទេជាអ្នកដែលចេះដឹងណាច្រើនមានចំណេះចេះដឹងច្រើនទលុងទលាយណាមួយទៀតជាអ្នកមានសក្តិព្យាយាមជាអ្នកមានសក្តិត្រង់ស្មោះណាជាបកុលដែលមិនចូលចិត្តប្រើហង្សាដែលឥតហេតុផលណាមិនប្រើហង្សាទេណាយកច្បាប់ជាធំរក្សាសន្តិភាពខ្លួនឯងបានអាចទៅគ្រប់គ្រងគេបានណាប៉ុន្តែអ្នកធំស្រុកយើងមិនដឹងទេបងណាជួនកាលខឹងគោមកវាយកបីវិជាពរអត់ដឹងអីនោះក៏មានណាខឹងអីណានោះមកមកលេងផ្ទះយាយនេះអស់20ខ្នងអីចឹងទៅក៏ទីហោណាអានឹងយើងមិននិយាយទេណាអញ្ចឹងបើយើងមានខន្តីធម៌ជាអ្នកមានយោស័កទៀតណាមានយោស័កទៀតហើយអ្នកមានខន្តីធម៌រមែងរស់នៅជាសុខជានិច្ចនិរន្តរ៍ញោមចំណាំមើលអ្នកមានខន្តីតសក់ណាស់ញោមអាក៏ថ្មមិនដែលឃើញយាយតសំសិល10សំសិល8ដែលមកវិញឆ្លុកតក់តែងខ្វែងកំណត់កាប់ចាក់គ្នាអត់ដែលមានសក់មែនញោមបាទហើយសក់ណាស់ញោមមើលជីវិតរបស់គាត់សក់ណាស់បើទោះបីជាធនត្រាធនទ្រព្យរបស់គាត់ធនទ្រព្យសម្បត្តិរបស់គាត់មានតិចតួចមែនប៉ុន្តែសេចក្តីសក់ក្នុងសង្គមក្រុមគ្រួសាររបស់គាត់មានពេញលិញបាទដោយសារគាត់មិនដែលចេះប្រើហង្សារវាងគ្នានឹងគ្នា
សំបីតសំដីរបស់គាត់ក៏និយាយមកពីរោះដែរញោមមកស្ដាប់មើលអ្នកសំសិលសំដីគាត់ពីរោះហ្នឹងនិយាយរកគ្នាពីរោះបងមានរបៀបប្រព័ន្ធណាមានបែបបត់និយាយពីរោះគួរឲ្យចង់ស្ដាប់ប៉ិនបើសំដីអ្នកអត់ធនិយាយចេញមកយើងពិបាកស្ដាប់មកមែនទេយាយអឺអោលអញហែងហងប៉ិនបើយាយយាយអ្នកសំសិលអត់ទេយាយតាអញ្ជើញទៅណាតាសុខសប្បាយអត់តាសុខសប្បាយអត់យាយមែនមែនយកព្រោះរស់របស់យកតែសំដីក៏ព្រោះដែរបងមែនតុនតកាយនេះទេហើយបើកាយនេះវិញយាយពីបើថាចូលរោងបន់ចឹងនោះលូនតាំងពីមុខមកមែនមែនយកបងតុនទាំងអស់បើតុនទាំងអស់ថ្មមិនដែលឃើញយាយអាយុ70 80ចេញពីវត្តមកបើកម៉ូតូបង្ហោះប្រមុខគល់ឈើអីអត់ដែរបងអីក៏មិនដែលចេញពីវត្តមកចាក់មេក្រូជេគេអត់ដែរគឺសក់ញោមសក់ណាផលឃើញតាន់ភ្នែកចឹងសក់ដែរគាត់ចេះហាត់ពុតលត់ដំខ្លួនរបស់គាត់បានល្អមានតែអ្នកអត់ធទេរាល់ថ្ងៃស្លាប់ច្រើនក៏ស្លាប់តែអ្នកអត់ធដែរមិនដែលឃើញយាយយាយអាយុ70 80ឯណាស្លាប់ញឹកទេអត់សូវមានទេឥឡូវយាយយាយ80 70មួយឆ្នាំអីមានមួយទេណាយាយណាអូអាឡងឡងរាល់ថ្ងៃនេះអាចារ្យយកគីរត់មួយថ្ងៃ3កន្លែងនេះមិនមែនយើងទេសារអ្នកសក់ខ្មៅនោះទេបាទទៅមើលចុះមួយថ្ងៃ3 4កន្លែងអាត្មាសួរអាចារ្យពុំហ៎បើអាចារ្យពុំអាចារ្យយកគីអាចារ្យរវល់នេះរាល់ថ្ងៃអូយលោកគ្រូឯងរាល់តែពេលជួបប្រពន្ធកូនឯងបានទេមួយថ្ងៃ3 4រោគដុតកន្លែងមួយទៅកន្លែងមួយដុតកន្លែងមួយទៅកន្លែងមួយថាអញ្ចឹងណាញោមអាចារ្យយកគីអាត្មាសួរទៅរវល់យ៉ាងហ្នឹងរវល់ជាងអាត្មាអ្នកទេនេះទៅទៀតមួយថ្ងៃ3 4រោគឯងញោមដុតរាល់ថ្ងៃសួរតិចហ៎សួរដូចឆោតដុតរាល់ថ្ងៃភិកច្រើនដុតសក់ខ្មៅឲ្យសក់សគាត់ថាលោកគ្រូហើយក៏ណាដុតមួយឆ្នាំជួបមួយសក់សហ្នឹងហើយមួយហ្នឹងមកបានទៅដុតហ្នឹងក៏ដេកចាំកន្លះខែទៀតគាត់ថាអញ្ចឹងទៅសោតធថាសោតកៅកដាចាស់ចាស់នឹងទៅតតើតកន្លះខែមួយខែទៀតមកបានមួយហើយដុតរាល់ថ្ងៃនេះបើថាខ្វែងតេរឹងដុតទៅមកវាដៃរស់អីខ្ញុំបកង់តម៉ូតូ120វាបើកចង់240នោះគាត់មនុស្សទៅមុនម៉ូតូអីមិនរស់ហើយយើងចាស់ចាស់ឯណាដែលទៅគ្រោះថ្នាក់ចរាចរណ៍ហើយចាស់ចាស់យើងឯណាអាយុ80 90ឯណាដែលចេញពីវត្តមកចូលក្លឹបឯដេញកាប់ចាក់គ្នាស្លាប់ដែលមានណាខ្ញុំវាអត់វាមានតែអ្នកសក់ខ្មៅនោះណាអញ្ចឹងយើងគប្បីគិតណាសេចក្តីស្លាប់នឹងវាមិនកំណត់អញ្ចឹងហើយយើងត្រូវសន្សំសេចក្តីល្អបានច្រើនតាន់យើងនៅសន្សំកើដោយបងប្អូនអញ្ចឹងមកស្ដាប់ពធបំពេញសេចក្តីល្អពីព្រោះសេចក្តីស្លាប់នេះមិនទៀងទេបងប្អូនត្រូវគិតថាយើងបានមកមនុស្សដោយសារអំណាចគឺកម្លាំងបុណ្យណាពេលដែលយើងត្រឡប់ទៅវិញក៏ដោយសារបុណ្យណាបើសិនជាយើងអត់បុណ្យអត់បានមកមនុស្សអញ្ចឹងទេណាហើយយើងមើលបើសិនជាអត់បុណ្យយើងអត់បានមកកើតក្នុងគ្រួសារមានម្ដាយមានឪពុកជួបជុំអញ្ចឹងទេល្អទេណាមានរូបសម្បត្តិល្អអញ្ចឹងទេបើខ្វះបុណ្យជាងយើងនឹងទៅទៀតទៅកើតក្នុងតកូលក្រោតសត្វអត់មានលំបាកតោកយ៉ាវេទនារោគប្រាក់ខ្វះលវិរោលវិខ្វះទឹកឬក៏កើតមកម្ដាយឪពុកយកទៅបោះចោលក្នុងធុងសំរាមចោលតាមសញ្ញាផ្ទះអ្នកដតីជាដើមឬក៏កើតមកខ្វាក់ខ្វិនជារាពិការឬក៏កើតមកមិនពេញលក្ខណៈឈួតពាលីអវាសាណាយើងមើលសត្វខ្វះក៏សត្វខ្វះណាហើយយើងបានប៉ុណ្ណេះឈ្មោះតក្រាន់បើយក្រាន់បើយណាអញ្ចឹងយើងត្រូវសន្សំឲ្យប្រសើរជាងនឹងទៀតទៅមកទៀតកើតមកព្រិចកូនរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីមកមែនទេណាយើងមើលបនចែកដាច់ពីគ្នាចឹងគេកើតជាមនុស្សដែរប៉ិនគេកើតមកភ្លាមដេកសឡុងដេកពូខ្ញុំហើស្វែងស្រាំមកមែនទេណាហើយយើងបានប៉ុណ្ណេះហើយបានយើងមកកន្លែងហ្នឹងណាកម្លាំងបនយើងតម្រូវឲ្យយើងបានប៉ុណ្ណឹងណាអ្នកខ្លះក្រោមជាងយើងនឹងទៅទៀតយើងពិចារណាណាអញ្ចឹងយើងត្រូវស្រឡាញ់សេចក្តីល្អបំពេញសេចក្តីល្អឲ្យបានច្រើនណាបំពេញសេចក្តីល្អបានច្រើន
អ្នកចូលរឿងយើងខាងដើមវិញបុគ្គលដែលមានខន្តីធម៌ជាអ្នកមានលៀបជាអ្នកមានយកជាអ្នកមានមិត្តសម្លាញ់ជាអ្នកដែលមនុស្សសត្វដតីគេស្រឡាញ់គេចូលចិត្តច្រើនណារស់នៅជាសុខណារស់នៅជាសុខហើយមនុស្សដតីគេស្រឡាញ់គេចូលចិត្តកុំថាឡើយដល់មនុស្សសំបីតទេវតាក៏គេតាមឲ្យពរយ៉ាងដែរយើងនៅតាមផ្ទះហ្នឹងយើងមានរៀនទេវតាមួយមួយនៅតាមផ្ទះហ្នឹងគ្រប់ផ្ទះទាំងអស់ខ្មែរយើងមែនទេណាគេឲ្យឈ្មោះតាភូមិទេវតាណាមិនមែនមានតែនៅតាមផ្ទះហ្នឹងទេវតាថែរក្សាយើងទេចេញទៅតាមផ្លូវមានដើមឈើរុក្ខទេវតានៅតាមដើមឈើទៀតណាចេញផុតអត់មានដើមឈើអត់ចេញផុតពីផ្ទះនៅកណ្ដាលវាលស្រែមានអាកាសទេវតានៅពីលើយើងហ្នឹងគេមើលយើងទៀតនៅផ្ទះមានភូមិទេវតាចេញទៅក្នុងព្រៃមានរុក្ខទេវតាក៏ចេញទៅទីលំហមានអាកាសទេវតាណាអញ្ចឹងទេវតាទាំង3នេះក៏ទាំង3ឋាននេះគេកំពុងតែមើលយើងបុគ្គលល្អគេថែរក្សាបុគ្គលល្អបាទហើយក្មេងខ្លះថាទៀតណាកណាមជឿទេដូចគុណបាទបើទេវតាថែបុគ្គលល្អអញ្ចឹងមិនមែនអានោះវាដើរទៅលួចឆក់ប្លន់ដែលឃើញវាកើតទុកអីផងលួចមន់បានមន់ស៊ីណាលួចទេបានទេស៊ីហើយយាយកណាបូនកណាខំយួរស្រាក់ទៅវត្តត្រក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 ពីមិនទាន់បានអាយុ30ផងស្លាប់បាត់អានេះក្នុងពុទ្ធសាសនាគេនិយាយពីកម្មវិញណាគាត់បច្ចុប្បន្នធ្វើល្អមែនតែអតីតកម្មនឹងគាត់ធ្វើអីមែនទេណាមុនមកនេះមិនដឹងគាត់បានសន្សំអីពីមុនមកណាយើងអត់ដឹងបើមែនផលបច្ចុប្បន្នឲ្យបច្ចុប្បន្ននឹងទេគាត់ធ្វើល្អបច្ចុប្បន្នប៉ុន្តែបច្ចុប្បន្នមិនទាន់ឲ្យផលប៉ុន្តែអនាគតជាតិរងចាំសេចក្តីល្អនឹងរងចាំគាត់ឲ្យបាត់ណារីឯបុគ្គលអាក្រក់ធ្វើអាក្រក់យើងឃើញថាល្អរស់នៅជាសុខបច្ចុប្បន្ននេះផលអាក្រក់អត់ទាន់ឲ្យຕົកមែនពីប្រុសពីមុនមកគេធ្វើល្អបានច្រើនបច្ចុប្បន្នគេធ្វើអាក្រក់មិនទាន់ផលទទួលផលអាក្រក់មែនប៉ុន្តែទៅមុខទៀតផលអាក្រក់ហ្នឹងក៏អត់បាត់ដែរណាអ្នកត្រូវតែទទួលផលបើមិនស្លាប់ទៅចាំទទួលផលបច្ចុប្បន្នហ្នឹងមិនយូរមិនឆាប់ញោមចំណាំចុះណាចោលប្លន់លួចឆក់ប្លន់អាត្មាមិនសូវដែលឃើញរួចទេក៏ថ្ងៃហ្នឹងរួចប៉ុន្តែក្រោយនៅតែមិនរួចមែនទេញោមនៅតែគេចាប់ដាក់ខ្នោះណាមិនយូរមិនឆាប់ផលនោះនឹងហុចអើយចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៀតថាបុគ្គលអាក្រក់ធ្វើអាក្រក់នៅពេលដែលផលអាក្រក់មិនទាន់ហុចផលឲ្យណាសម្គាល់ថាទង្វើអាក្រក់គឺជាផលល្អប្រៀបហាក់បីដូចជាផ្កាណាឃើញលិមួកប្រៀបហាក់បីដូចជាផ្ការីឯបុគ្គលល្អធ្វើល្អនៅពេលដែលផលល្អមិនទាន់ឲ្យផលណាមើលឃើញទង្វើល្អទៅជាណាទង្វើអាក្រក់ទៅវិញណាមើលឃើញផ្កាទៅជាលិមួកទៅវិញអញ្ចឹងយើងគប្បីមានសេចក្តីល្អមានខន្តីធម៌ក្នុងខ្លួនញាចង់បានសេចក្តីសុខកុំអាសាខឹងក្រោធច្រើនណាកុំអាសាខឹងក្រោធច្រើនណាលោកអ្នកប្រាជ្ញលោកថាទោសៈវាមានកម្លាំងខ្លាំងក្រៃលែងបើຕົកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្រៃពីតូចត្រូវអត់ឲ្យរួចពីតូចដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទើបបានខន្តីអ្នកញោមចង់បានខន្តីតើកុំខឹងណីអីណាទៅបានខន្តីឲ្យគេឈ្នះចោះកំខឹងគេអីមិនខឹងមិនស្រីខន្តីបានយើងខន្តីជាស្ពានជាយានសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីគេទៅនៅពៀនទៅទៅដោយអីព្រះទៅនៅពៀនទៅទៅដោយអីគឺដោយសារខន្តីនឹងជាស្ពានចិនដើរតើនេះញោមណាអញ្ចឹងត្រូវមានខន្តីធំណាខន្តីនាំសុខខន្តីនាំលៀបខន្តីនាំយកខន្តីនាំចម្រើនមិត្តតែជាទីស្រឡាញ់ច្រើនណែអញ្ចឹងខំប្រឹងចម្រើនខន្តីហើយបើយើងអត់មានទេខាតខូចប្រយោជន៍បច្ចុប្បន្ននេះញោម
ណាបកគលដែលនៅក្បែរខ្លួនហ្នឹងក៏សេចក្តីសុខអត់ឃើញដែរអាត្មាឃើញគ្រួសារណាដែលអាសាត្មាត់ត្មោតខំច្រើនទាំងប្តីទាំងប្រពន្ធប្រពន្ធក៏ចូលចិត្តជេរប្តីក៏ចូលចិត្តវាយតបអត់ដែរឃើញគ្រួសារនឹងមានទេញោមហើយកូនចៅនឹងរស់នៅទីណាត់តណែងបែកបាក់គ្នាហើមុខហើមាត់បាក់ដៃបាក់ជើងជារៀបពីការអត់ដែរចេះល្អអត់សោះបាទមកលើកអតីតនិទានមួយកម្លាំងនៃតោសៈនឹងជាមើលបើយើងអត់ខាន់ទេតើកម្លាំងតោសៈនឹងវាខ្លាំងប៉ុណ្ណាលើកមួយរឿងទៀតចោលបះទ្រាំបានទេញោមមួយម៉ោងទៀតបានទេបានពីរម៉ោងទៀតបានទេ3ម៉ោងទៀតបានទេបានតែញោមទៅមកមនុស្សទេទៅទៅនោះមានធរៈទៀតណាហ្នឹងហើយມັນខ្លីហើយក៏មិនវែងទេមកល្មមមួយម៉ោងមួយម៉ោងល្មមណាតបអាត្មាប្រញាប់មិនក៏អាត្មាមិនអោយខ្លីពេកដែរទម្លាប់អាត្មាពីព្រោះស្រាយអាណិតទឹកចិត្តញាតញោមខំប្រឹងអង្គុយចាំស្រាប់ឲ្យយើងទេខ្លីក៏មិនកើតណាសុខចិត្តឲ្យអ្នកក្រោយចាំវិញមកជួយចិត្តអញ្ចឹងណាមិនអោយខ្លីពេកទេមកល្មមសំទឹកចិត្តសធារបស់ញាតញោមណាហើយក៏មិនអោយច្រើនពេកដែរឧទាហរណ៍ដូចញោមហូបបាយអញ្ចឹងណាញោមមួយថ្ងៃឯងធ្លាប់ហូបមួយពេល2ចានហើយគេដាក់ឲ្យតាមជាភីដូចនៅសុខដែរមែនទេញោមតិចពេកក៏មិនកើតហើយដល់ថ្ងៃហ្នឹងគេដាក់ឲ្យ8ចានក៏ដូចអត់ទៅរួចមែនទេញោមដូចមានសាច់អីមកពីឋានប្រអិនទៀតក៏ទៅរួចដែរណាហ្នឹងវាចឹងអញ្ចឹងមកល្មមមកល្មមឲ្យតែល្មមទៅធ្វើអីឲ្យតែកដាលញោមសុខសុខណានិយាយរឿងយើងនេះបើអត់ចេះខន្តីចាំមើលទោសរបស់ទោសៈវាមានកម្លាំងប៉ុណ្ណាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោកអំពីនាងកាលីហើយឈ្មោះតកាលីណាហើយឈ្មោះកាលីកាលីនឹងដូចមិនសូវដែរល្អសោះព្រោះក្នុងរឿងណាកាលៈនឹងប្រែមកតែខ្មៅណាអាក្រក់មិនល្អហើយណាវាចង់ស្តៀងប៉ាប៉ហើយប៉ិននេះអត្តន័យខុសគ្នានាងកាលីជាស្ត្រីកំសត់ទុរគតគ្មានម្ដាយគ្មានឪពុកកព្រីរស់នៅម្នាក់ឯងណាដូច្នេះដើររសុំអ្នកណាដែលមានសន្តានចិត្តល្អសុំរស់នៅជាមួយសុំតែមករស់តែញោមនាងសុខចិត្តចូលខ្លួនមកបំរើណាប៉ុន្តែមុននឹងចូលខ្លួនបំរើពូនាងធ្លាប់ជួបហើយសំបាយគេមកហូបក្រាន់តែរស់មែនប៉ុន្តែគេវាយដំតាត់ធាក់វាដូចឆ្អែតឆ្អន់នឹងអំពើហង្សាអញ្ចឹងនាងចាក់ចេញពីផ្ទះមួយចូលផ្ទះមួយចេញផ្ទះមួយចូលផ្ទះមួយចុងក្រោយនាងបានតាំងចិត្តថាប្រសិនបើខ្ញុំរកមិនបានម្ចាស់ល្អទេខ្ញុំមិននៅបម្រើទេសុខចិត្តដាច់ពោះស្លាប់អញ្ចឹងដាក់ចិត្តដើររកម្ចាស់ដែលល្អណាមិនចូលចិត្តជេរប្រចោលមិនចូលចិត្តវាយដំមិនចូលចិត្តប្រើហង្សាណាដើរពីភូមិមួយឃុំមួយស្រុកមួយនៅតែរកអត់បានបងណាមកដល់និគមមួយហ្នឹងគេល្បីបងមានម្ចាស់ស្រីម្នាក់ជាអ្នកមានទ្រព្យធនច្រើនណាល្បីតគ្នាទៅអឺនាងរកម្ចាស់ល្អខ្ញុំណាមកដល់និគមខ្ញុំនេះបងអ្នកណាក៏ល្បីដែរបងថាអ្នកនាងម្ចាស់នៅចុងភូមិនេះភូមិនេះភូមិនេះជាស្ត្រីដែលល្អបញ្ញាប៉ិតកល្យាណនៃមិនដែលចេះខឹងក្រោតជេរបញ្ចោញាតិមិត្តជិតខាងបងប្អូនកូនចៅអ្នកបម្រើណាទេតន់ផ្លន់សភាពរៀបសារនេះអាតោសៈហ្នឹងមើលតែរូបខាងក្រៅអត់ដឹងទេណាញោមអត់ដឹងទេព្រោះអាហ្នឹងវាចេញពីក្នុងមកអត់ផ្សែងដល់អាត្មាថាមិនចឹងភ្លើងមានផ្សែងក្តៅល្មមទេប៉ុន្តែភ្លើងអត់ផ្សែងនេះក្តៅខ្លាំងជាងភ្លើងមានផ្សែងដល់តែពេលចឹងញោមក៏សុំលើសូគេថាមានម្ចាស់ល្អអញ្ចឹងខំប្រឹងសູ້គេនាំគេផ្ទះនៅឯណានៅឯណីទៅក៏ដើររហូតដល់ភូមិមកគ្រឹះម្ចាស់ស្រីហ្នឹងណាពេលទៅដល់ភូមិមកគ្រឹះម្ចាស់ស្រីហ្នឹងមានអ្នកយាមទ្វារម្នាក់សួរថានាងមករកអីថានាងខ្ញុំក្រខ្សត់លំបាកវេទនាជាបុគ្គលដែលកព្រាគ្មានម្ដាយឪពុកបងប្អូន
ចឹងនាងខ្ញុំរៀបរាប់អូហើយចឹងមកខ្ញុំនាងខ្ញុំចង់មកបម្រើផ្ទះអ្នកណាដែលមានម្ចាស់ចិត្តល្អបរិសុទ្ធមិនចូលចិត្តប្រើហង្សាមិនចូលចិត្តជេរបចោមិនមានទោសៈចិត្តកើតឡើងចំពោះបុគ្គលជាបម្រើបាវព្រាវឬអ្នកនៅក្នុងផ្ទះញាតិមិត្តចិត្តខាងខ្ញុំចង់បម្រើឲ្យអ្នកនោះខ្ញុំសុខចិត្តបម្រើសុំតែបាយហូបត្រាំតែមរុះទេប៉ុន្តែលក្ខខណ្ឌសុំឲ្យម្ចាស់ហ្នឹងជាបុគ្គលសមាទិដ្ឋិណាជាបុគ្គលដែលមិនមានទោសៈចិត្តអ្នកយាមទ្វារហ្នឹងគេថាអូនាងមកចំផ្ទះហ្នឹងហើយតាំងពីខ្ញុំបម្រើមកតាំងពីក្មេងរហូតដល់ឥឡូវខ្ញុំឆក់ក្បាលមិនដែលឃើញតកែស្រីជេរបចោខ្ញុំម្ដងសោះណាអាទោសៈហ្នឹងបើអត់មានអ្នកណាគេទៅបន្ទោសស្រាយជាមួយអត់អីទេអូដូចយាយខ្លះគាត់ខឹងឧទាហរណ៍តែខឹងប្តីខឹងតិចតិចខឹងល្មមអាចຕົកបានប៉ិនបើនាងអ្នកប្រឆេះថែមហិតតែខ្លាំងមែនមែនញោមយ៉ាងណាអ្នកនាងហ្នឹងអញ្ចឹងដែរអ្នកនាងម្ចាស់ហ្នឹងអត់ចេះខឹងចេះក្រោតមែនគេល្បែងតគ្នាអញ្ចឹងអ្នកយាមទ្វារហ្នឹងយកតំណែងនឹងទទួលថ្វាយដល់នាងសាមនាងម្ចាស់អ្នកនាងម្ចាស់ព្រមឲ្យចូលធ្វើការបម្រើការណានាងដល់ឲ្យបានចូលមកនៅក្នុងផ្ទះហ្នឹងព្រឹកព្រលឹមឡើងម៉ោង4នាងឡើងបោះរៀបចំផ្ទះសំបែងដាំបាយដាំទឹកលាងឆ្នាំងលាងចានអីស្អាតផ្លឹងរៀបចំបាយបបោអីជូនតកែស្រីនឹងហើយស្រេចរយៈកាល3ខែគត់ដែលនាងនៅបម្រើដោយល្អគឺមិនដែលឃើញតកែស្រីប្រើពាក្យអសរុបដាក់សូមបីតែមួយម៉ាត់មែនអញ្ចឹងនាងគិតថាអាយ៉ាល្អមែនណាខ្ញុំនៅ3ខែហើយមិនដែលឃើញគាត់ប្រើពាក្យអសរុបជេរបចោម្ដងសោះពិតជាល្អដូចគេថាមែនប៉ិននាងមិនទាន់ຕົកចិត្តទេណាតើវាល្អដូចគេថាមែនឬក៏មិននាងសុកចិត្តប្រើអបាយកលណាម្កាលនៅបំរើសុកដាំបាយលាងចានសុកលូនក្រាបវាមិនទាន់អីដល់នាងសាអបាយកលតាមទម្លាប់ព្រលឹមឡើងម៉ោង4ឡើងលាងចានលាងឆ្នាំងដាំបាយឆ្អិនថ្ងៃហ្នឹងម៉ោង7អត់ទាន់ងើបណានាងសានោះណាដេកធ្វើដេកដល់ម៉ោង7តាមទម្លាប់ម៉ោង4រៀបចំឲ្យស្អាតបាតអស់ដល់អញ្ចឹងថ្ងៃហ្នឹងអត់ទេងើបម៉ោង7បានងើបឲ្យអត់ទាន់ចេញពីបន្ទប់ទៀតអ្នកនាងម្ចាស់ភ្ញាក់ពីដំណេកមកដល់ធ្លាប់ឃើញតែបាយក្រកឲ្យស្រេចថ្ងៃហ្នឹងមកចាននៅដល់ចានទៅឆ្នាំងនៅដល់ឆ្នាំទៅបាត់មនុស្សម្លឹងទៅណាទៅបន្ទប់នាងកាលីកុកទ្វាថ្ងៃដំបូងអត់អីទេនៅសំដីពីរោះណាកុកទ្វាតក់តកតកតកអើកាលីណែវាប្រុសចឹងខ្ញុំហ្នឹងកុំទ្វាមកអើកាលីកាលីឆ្លើយពីក្នុងមកចាណែនាងម្ចាស់បើកទ្វាមកអើហើយចាកាលីកើតអីថ្ងៃហ្នឹងចឹងណាកាលីកើតអីបានកាលីអត់រៀបចំផ្ទះម៉ោង7ហើយអត់តន់ចេញពីបន្ទប់តាទេណែនាងម្ចាស់ខ្ញុំម្ចាស់អត់កើតអីផងកាលណាលឺសូរតែអត់កើតអីខឹងទឹកចិត្តហ្នឹងខឹងទៅខឹងប៉ុន្តែຕົកបានព្រោះថ្ងៃទី1វាຕົកបានហេហើយចាប់បើអត់កើតអីម៉ោង7ហើយនៅដេកដល់ណាទៀតណែថ្ងៃនេះបានអាដេកដល់ណារាល់ថ្ងៃដូចមិនដែលប្រើពាក្យហ្នឹងទេនៅដេកដល់ណាទៀតទៅរៀបចំផ្ទះសំបែងបាយទឹកអីណាស្អែកឡើងដេកត្រិតតែថ្ងៃជាងហ្នឹងទៀតថ្ងៃនេះថ្ងៃទី2ភ្ញាក់ឡើងបាក់ទៀតចាននៅដូចចានឆ្នាំនៅដូចឆ្នាំទៀតណាទៅកុកទ្វារម្ដងទៀតតក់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 បាទអឺកាលីបាទណាណែអើកាលីណែដូចយើងកវុតបន្តិចហ្នឹងខ្ញុំហ៎ម្សិលមិញអើកាលីបើដូចយើងសៃតុនណែថ្ងៃនេះអើកាលីកាលីឆ្លើយពីក្នុងមកចាស់ណានាងមកចាស់បើកទ្វារមកហើយចឹងនាងឯងវាកើតស្អីណែម្សិលមិញដូចអត់មានអាហ្នឹងទេខ្ញុំហ៎ម្សិលមិញថាម៉េចម្សិលមិញហ៎យាយ
ម្សិលមិញតាម៉េចតែមួយផ្លែតមិញផ្លែតបាត់ម្សិលមិញតាកាលៃកើតអីមិនអញ្ចឹងហ៎ថ្ងៃនេះនាងឯងវាកើតស្អីបើកស្វាមកនាងឯងវាកើតស្អីទៀតហើយបានមិនព្រមដាំបាយដាំទឹករៀបចំចានឆ្នាំងម៉ោង7ហើយនៅដេកដល់ណាទៀតខ្ញុំម្ចាស់អត់កើតស្អីផងគាត់ដល់លឺថាអត់កើតស្អីផងហ្នឹងម្ដងទៀតលឺពាក្យហ្នឹងម្ដងទៀតផឹងញ័រដៃញ័រជើងអញឡូវអញរែបុកគ្រឿងឡូវហើយអញបើរែបើគ្រឿងឡូវហើយបាទណាបានរែបុកគ្រឿងមួយម៉ាត់ទៀតថ្ងៃហ្នឹងនាងអត់តតអីទេដើរត្រូនត្រូនទៅលាងចានលាងឆ្នាំងដាំបាយធម្មតាបាទហើយអាមនុស្សតកាណាខឹងហើយគេអត់តបតដូចទូស័កហ្នឹងវាអត់ខ្លាំងដែរមែនទេញោមប៉ិនបើមានអ្នកបច្ឆេះតើវ៉ាតាអញ្ចឹងដែរបើមកពីក្រៅវិញខឹងហើយយាយមិនបាច់ចាំតជាមួយគាត់ទេកុំតបើឲ្យកុំអាលយាយច្រើននៅឲ្យតែស្ងៀមដាំបាយឲ្យតែស្អិនសំដីឲ្យតែផ្អែមសិនណាញោមណាខុសត្រូវអីចាំយកឡើងចាំយាយគ្នាព្រោះយកយើងយាយឆាប់ត្រូវណាកុំអាលយាយពេលគាត់ទៅមកពីហត់ពីហាវអីហ្នឹងយាយអត់បានការទេណាហ្នឹងហើយជាងមនុស្សយើងពេលណាខឹងតែម្នាក់ឯងគេអត់ខឹងតជាមួយអត់ខ្លាំងទេណានាងអត់ខ្ចីតតអីទេគាត់ថាយ៉ាងម៉េចក៏ដោយងែបុកគ្រឿងក៏ដោយសក់ចិត្តដើរត្រូនត្រូនទៅដាំបាយធម្មតាហើយនាងគិតក្នុងចិត្តអាយ៉ាអញ្ញានេះក៏បានក្បាលមកងែបុកគ្រឿងឥឡូវហើយបើបានប៉ុណ្្នឹងហើយងែនេះដឹងទៀតដឹងតែស្អែកអញសង្ស័យងែឡើងក្បាលមែនហើយមើលតើប៉ណ្ណៅតាសានាងចង់ដឹងមើលតើតើកម្លាំងទូស័កនោះវាខ្លាំងប៉ុណ្ណានាងចង់ដឹងណាញោមដឹងកិត្តទុកមុនហើយប៉ណ្ណៅតែចង់ស័កចង់ស័កចង់ដឹងមើលតើតកែស្រីនឹងជាមនុស្សល្អឬយ៉ាងម៉េចក៏នាងចង់បំរើនឹងចង់បំរើតែមនុស្សណាដែលល្អទេព្រោះអត់ត្រូវការប្រាក់ខែទេសុំតែមករស់អញ្ចឹងត្រូវការរស់នៅជាមួយមនុស្សណាដែលល្អណាព្រោះគេតសើថានាងម្ចាស់នឹងល្អណាអញ្ចឹងថ្ងៃហ្នឹងដេកទល់ថ្ងៃទៀតអត់ខ្ចីងើបថ្ងៃហ្នឹងអត់មានមកកុះទ្វារហៅទៀតទេកាន់ហែបុកគ្រឿងដើរសំដៅមកកុះទ្វារអត់ចៃហៅមកអត់ចៃនិយាយអីទាំងអស់កដៅមែនតើទុំណាខ្ញុំទុំមកចិត្តលះណាអញ្ចឹងមកដល់អត់មាននិយាយអីទេកុះទ្វារតុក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 កាលៃដឹងតែមកហើយបងណាមកហើយបើកទ្វារកាន់តែបើកទ្វារខ្វាក់ម៉ាំងមកហែបុកគ្រឿងបែកក្បាលហូចឈាមមែនកាលៃអត់មាត់អត់តអីទាំងអស់ញោមអត់មកអត់តអីទេសុខចិត្តថ្វាយអង្គមទៀតថ្វាយអង្គមអ្នកនាងម្ចាស់អរគុណដែលអ្នកនាងម្ចាស់បានឲ្យខ្ញុំរស់នៅជាមួយអ្នកនាងម្ចាស់បាន3ខែក៏ហើយអរគុណដែលខ្ញុំម្ចាស់ណាបានអ្នកនាងម្ចាស់បង្ហាញអត្តចរិតពិតណា